នាព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2020នាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃกองយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការกองរេគពត់ហាត់លើផ្ទៃប្រទេសឯកឧត្តមមෞធនិនអភិបាលនៃគណៈអភិបាលខេត្តបូស័តបានអញ្ជើញជាអធិបតីភាពប្រកាសតែងតាំងនិងចូលកាន់មុខតំណែងមេបញ្ជាការกองរេគពត់ហាត់ថ្មីខេត្តបូស័តចំនួនលោកឧត្តមសេនីយ៍ត្រីអុកសមុនមេបញ្ជាការចាស់ដែលបានទទួលមរណភាពនាពេលថ្មីៗនេះ ដោយបានការចូលរួមពីអាយ៉ាដាំសមាជិកក្រុមប្រឹក្សាខេត្តលោកសណងការនគរបាលខេត្តលោកប្រធានព្រះរាជអាជ្ញាអមសាលាដំបូងខេត្តលោកមេបញ្ជាការមេបញ្ជាការរងនាយទាហាននាយទាហានរងលោកលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកអភិបាលក្រុងស្រុកយ៉ាងចរានកោះកនៅក្នុងសាលប្រជុំនៃបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តស្ថិតនៅភូមិអូស្ដៅសង្កាត់ផ្ទះប្រីក្រុងប៉ោយប៉ែតខេត្តប៉ោយប៉ែតលោកវរៈសនីឯកហានវុធីនាយការិយាល័យបុគ្គលិក กองរဲយោធាហាត់លើផ្ទៃប្រទេសបានបានសេចក្តីប្រកាសយោងប្រកាសលេខ266តត0720ចុះថ្ងៃទី21ខែកក្កដាឆ្នាំ2020របស់ក្រសួងការពិជាតិត្រូវបានតែងតាំងផ្លាប់បដូរមុខដំណែងលោកវរៈសនីអៃស៊ូស្វាន់ឌីអត្តលេខ005178មេបញ្ជាការរងនិងជានាយសេនាធិការជាមេបញ្ជាការកងរဲយោធាហាត់ខេត្តបូស័តនិងសេចក្តីសម្រេចតែងតាំងលោកវរៈសនីតូដោយសំភ នីរងសេនាធិការដ្ឋានជានីសេនាធិការបញ្ជាការដ្ឋានកងរាជយោធハខេត្តពោធិ៍សាត់នាយឧត្តមសេនីយ៍សៅសុខាក៏បានធ្វើពិធីប្រគល់សិគ្គដីប្រកាសតំណែងនិងប្រគល់ត្រាជូនលោកសូសវណ្ឌីមេបញ្ជាការថ្មីក្រោយពីលោកសូសវណ្ឌីដែលទៅចូលកាន់តំណែងថ្មីបានឡើងបដិញ្ញាចិត្តរួចមក ឯកឧត្តមមៅថនិនអភិបាលនៃគណៈអភ well. yeah, ិបាលខេត្តពោធ okay. ិ៍សាត់បានមានប្រសាសន៍កោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះបញ្ជាការដ្ឋានកងរាជយោធាខេត្តដែលបានចូលរួមយ៉ាងសកម្មក្នុងការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនប្រជាពលរដ្ឋកន្លងមកឯកឧត្តមបានដាស់តឿនក្រើនរំលឹកដល់នាយនីរងនិងពលអាវុធហັດទាំងអស់ ជាពិសេសមេបញ្ជាការដែលត្រូវប្រកាសតម្លាញថ្មីត្រូវសាមគ្គីភាពឯកភាពផ្ទៃក្នុងអង្គភាពឲ្យបានល្អនិងត្រូវបន្តសហប្រតិបត្តិការជាមួយនឹងអង្គភាពស្ថាប័នពាក់ព័ន្ធក្នុងការទប់ស្កាត់បង្ក្រាបបលល្មើសនីតិធ្វើយ៉ាងណាឲ្យស្របទៅនឹងគោលនយោបាយភូមិឃុំមានសវត្ថិភាពទាំង9ចំណុចដែលរដ្ឋរដ្ឋាភិបាលបានដាក់ចុះសំដៅថៃរដ្ឋាសិក្ដីសុខជូនប្រជាពលរដ្ឋ ក្នុងឱកាសនោះដែរនាយឧត្តមសេនីយ៍សៅសុខាបានមានប្រសាសន៍ផ្តាំផ្ញើដល់ მე បញ្ជាការដែលតើបចូលកាន់មុខដំណែងថ្មីត្រូវតែបន្តកិច្ចការងារពី მე បញ្ជាការចាស់និងគ្រប់ក្រងដឹកនាំកងរាជ iv វទ័តខេត្តបូស័តធ្វើការគម្លាយទម្រង់កែរច្នៃសម្ព័ន្ធចតាំងនិងបន្តពង្រឹងរចនាសម្ព័ន្ធក្របខ័ណ្ឌចតាំងឲ្យស្របទៅតាមជំនាញឯកទេសនីមួយៗឲ្យត្រូវមានការសាមគ្គីភាពផ្ទៃក្នុងឲ្យបានល្អឯកភាពជាថ្លងមួយរវាង მე បញ្ជាការអ្នកនៅក្រៅអវាត់ នឹងបានផ្ដល់អនុសាសន៍5ចំណុចសំខាន់ៗដល់ მე បញ្ជាការថ្មីនិងនាយស្នងទីការដើម្បីយកទៅអនុវត្ត1អំពីការងារដឹកនាំត្រូវតែអនុវត្តទៅតាមគោលការណ៍បាយប្រជាធិបតេយ្យគឺសហ მო ហភាពដឹកនាំនិងបុគ្គលទទួលខុសត្រូវ2ត្រូវតែធ្វើជាស្នូលនៃការសម្គីឯកភាពផ្ទៃក្នុងនៃកងរាជអាវុធហត្ថ3អំពីការងារដឹកនាំបញ្ជា4ការងារគ្រប់គ្រងអង្គភាព5ការអប់រំរៀនសូត្រដល់កងរាជអាវុធហត្ថ ជាចុងក្រោយនាយឧត្តមសណីក៏បានអំពីវនិយោដល់មេបញ្ជាការមេបញ្ជាការរងគ្រប់លំដាប់ឋានៈទាំងអស់ជាពិសេសនាយនាយរងក្នុងពលអពុទ្ធハខេត្តពោធិសាត់សូមអនុវត្តនៅពាក្យស្លោកដោយខាងក្រោមនេះគឺជួយគិតជួយធ្វើរួមគ្នាទទួលខុសត្រូវនិងពាក្យស្លោកប្រតិជាតិត្រូវតែការពារចំពោះប្រជាពលរដ្ឋត្រូវតែបម្រើច្បាប់ត្រូវតែគោរពបំលំត្រូវតែបង្ក្រាប ត្រូវបន្តការការពារនិងទប់ស្កាត់ជំងឺកូវីដ19រលកទី2ត្រូវពាក់ម៉ាស់និងលាងដៃជាមួយនិងអាកុលជាប្រចាំជាពិសេសអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានត្រឹមត្រូវ